Thank you.
ើញមុខអូនតែមិនផ្លែហើយបងលាអូនទៅវិញហើយបងជាមនុស្សគ្មានសំឡាងតាំងពីតូចមកប្រត់ប្រាស់ឪពុកម្ដាយតាំងពីអាយុ5ឆ្នាំតែឡើយបងមានការងារធ្វើហើយតែបងនៅព្រួយបារម្ភតែចំពោះណារិនទេបងបាក់ចុះច្បាប់នឹងសិទ្ធិសន្តិរដ្ឋទាំងណាបើបងហើយមានគ្រោះថ្នាក់ដល់ស្លាប់បងសូមប្រណាំអូនសូមអូនមេត្តាយកណារិនមកចិញ្ចឹមបីបាច់ថែរក្សាឲ្យបងផងបានទៀតខ្ញុំនៅរៀនខ្ញុំទេបងជ្រាបដល់ហើយថាខ្ញុំគ្មានគ្រួសារទេក្រៅពីម្ដាយខ្ញុំបងផលីឯងនឹងនៅរៀនដូច្នេះយើងនៅជាប់នឹងគ្នាជាដរាបខ្ញុំសូមអរគុណនាងក្នុងនាមនៅរៀនកាលដែលនាងមានប្តីស្រីទៅហើយនេះនាំឲ្យយើងឃ្លាតគ្នាលែងចិត្តស្និទ្ធដូចមុនទៀតសពថ្ងៃមកសុំតែស្លាប់ទេនៅវេទនាខ្លាំងណាស់បងនិយាយពីសេចក្តីវេទនារបស់បងខ្ញុំសូមបងជ្រាបថាត្រង់ខ្ញុំស្ទើរតែប្រេះទៅហើយបងជឿខ្ញុំក៏ដែរមិនជឿក៏ដែរខ្ញុំមិនរវល់ទេតែខ្ញុំត្រូវតែជម្រាបបងថាខ្ញុំក៏ពុំចូលទទួលទានតំណែងក៏ពុំលក់ដែរតែការធំដែលខ្ញុំសូមឲ្យបងជៀបនៅក្នុងពេលនេះគឺខ្ញុំហើយនឹងឯកឧត្តមរដ្ឋីពុំបានរួមតំណែងជាមួយនឹងគ្នាទេលោករដ្ឋីគាត់ចាស់សោះស្គាល់មែនតែគាត់មានប្រេស្ទីជនិងប្រេស្តង់ធំណាស់ទៅលើស្ត្រីគ្មាននរណាម្នាក់អាចគេចគាត់រួចទេយាយយ៉ាងនេះដូចជាប្រមាថខ្ញុំហួសពេកតាំងឆ្លាញ់ទុកចិត្តគ្នាតាំងពីក្មេងមកត្រូវរលែកខ្សលអស់ហើយនៅពេលនេះបើយ៉ាងដូចនេះខ្ញុំសូមជម្រាបលាអង្គថាព្រះអង្គជួយបងផលីនិងបងកន្ធាឲ្យបានជួបគ្នាវិញទៅអោព្រះម្ចាស់ថ្លៃហើយ